មត្ថកិច្ចអត់ដឹកលោកចន្ទីមកចូលរួមសវនកម្មទេដូច្នេះខ្ញុំមិនចូលរួមទេពីព្រោះថាខ្ញុំមកការទីលោកសុនចន្ទីប៉ុន្តែដល់ពេលសមត្ថកិច្ចអត់លោកយកលោកសុនចន្ទីមកខ្ញុំការទីនរណាដូច្នេះអត់មានន័យហើយពេលដែលតឡាការឃុំខ្លួនគាត់ដើម្បីចាត់ទុកដើម្បីទុកជូនតឡាការចាត់ការតាមនីតិវិធីដល់ឥឡូវតឡាការចាត់ការសំណាក់រឿងក្តីរបស់គាត់ដែលជាយកអត់យកគាត់មកដូច្នេះវាប៉ះពាល់ខ្លួនគាត់ទៅដល់សិទ្ធិទទួលបាននៅការជំនុំជម្រះដ៏ត្រឹមត្រូវរបស់គាត់ហើយចៅក្រមសិទ្ធិសួរសម្រេចឃុំខ្លួនគាត់ដោយសំអាងថាបើដោះលែងគាត់ខ្លាចគាត់រត់ទៅខ្លួនគាត់មិនចូលតឡាការឥឡូវបើឃុំខ្លួនគាត់ហើយមិនដឹងគុំមិនយកគាត់ចូលតឡាការអឺសម្រាប់ខ្ញុំមានតែពាក្យថាមិនយល់មិនដឹងថាតើតឡាការដែលបញ្ជូនលិខិតបញ្ជូនដំណឹងថាបើកសវនាការគាត់នៅក្នុងថ្ងៃហ្នឹងហើយក៏ប៉ុន្តែបែរជាមិនយកសម្បីខ្លួនមកអញ្ចឹងវាហាក់បីដូចជារំលោភសិទ្ធិគាត់ធ្ងន់ធ្ងរណាស់ចាយកគាត់ទៅឃុំឃាំងហើយមកដោយយើងដើរក្តីរបស់គាត់តែមិនយកគាត់មកអញ្ចឹងតើបើកសវនាការដើម្បីអីហើយឲ្យមេធាវីហ្នឹងទៅការពារក្តីគាត់ការពារដើម្បីអីការពារខ្យល់ណាបើសម្បីខ្លួនមិនបានមកផងណាជុំវិញលិខិតលោកអសុនចន្ទភីយើងពិនិត្យម្ដងហើយម្ដងទៀតយើងមិនទាន់អាចសន្និដ្ឋានឬវាយតម្លៃយ៉ាងណានោះទេដោយសារតែលិខិតនោះពុំបានចុះថ្ងៃខែឆ្នាំអញ្ចឹងយើងមានមន្ទិលសង្ស័យពីព្រោះយើងដឹងហើយថាលោកសុនចន្ទធីជាមនុស្សធ្វើកិច្ចការងាររដ្ឋបាលមួយច្បាស់លាស់រាល់លិខិតស្នាមក្តីគាត់មិនធ្វើប្រហែសចេញបែបអញ្ចឹងទេអញ្ចឹងយើងមានមន្ទិលសង្ស័យថាលិខិតនេះមិនទាន់ដឹងថាឬថាពិតប្រាកដជាលិខិតរបស់គាត់បែបណាអញ្ចឹងគណៈបកក៏ដូចជារូបខ្ញុំមិនអាចធ្វើការសន្និដ្ឋាននឹងវាតម្លៃនៅពេលនេះបានទេបាទ